hai cường sao để nhom miến sạch cố miên bạc con bạc kia ôi làng ô khang mình tên món ăn á tao mà tiết ní và hạt tàu ní xem lại với nhom miên spray bạc cố spray tứa sạch phơi món cuốn tặng áo ốm sạch tấm chia ná ní tao mà tiết nhom miên chỉ môi nhom sai su kỳ súp tao ở lại nắng chập đang thui chỉ môi nhom tặng áo ní vâng nói nhom chập đang lương bạc kia lương xanh như ấy ăn sấn ní tao mà tên nhom chập đam han bả lái
នេះបន្តមកទៀតខ្ញុំចាប់ផ្ដើមបុករំដេងជាមួយនឹងខ្ទឹមសនេះឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកទៅហ៊ូជុំសាច់ទៅហ៊ូនឹងឲ្យវាម៉ត់សិនមកដាក់ខ្ទឹមហើយនឹងរំដេងដែលបានបុកមិញនឹងចូលស្ករសម្សៅស៊ុបទឹកត្រីទឹកដោះគោឆៅពងមាន់ខ្ញុំយកតែអាពណ៌លឿងនេះណាដាក់ក្រូចឆ្មាតបមកយើងកូរវាឲ្យសព្វចាស់ជ្រក់យើងឡើងល្មមឆ្ងាញ់ហ្មងណានេះឥឡូវទឹករបស់យើងបានពុះហើយខ្ញុំចាប់ដើមធ្វើស៊ូគីស៊ុបដំបូងឡើយខ្ញុំដាក់បកងហើយនឹងផ្កាចូលអូយដឹងតែឆ្ងាញ់ហ្មងនេះជាមួយនឹងតៅហ៊ូនេះចូលផិតតៅហ៊ូបន្តមកទៀតខ្ញុំដាក់គ្រឿងស៊ូគីស៊ុបចូលនេះបន្តមកទៀតខ្ញុំចាប់ដើមដាក់បន្លែចូលដំបូងឡើយខ្ញុំដាក់ត្រកួនស្ពៃបូកគោស្ពៃតឿផ្សិតផ្លូវមាន់នេះបន្តមកទៀតខ្ញុំដាក់សាច់គោចូលជុំជាមួយនឹងពងមាន់នឹងឲ្យសព្វសិនមកអូទៅណោមែនតើហ្មងក្លិនវាឡើងឈ្ងុយមកហ្មងនេះឥឡូវចាប់ដើមពុះហើយខ្ញុំចាប់ដើមដាក់ម្អមជាអាណាជាមួយនឹងតាំងអោចូលអូឡើងឈ្ងុយមកហ្មងដាក់អញ្ចឹងទៅនេះឥឡូវហ្នឹងយើងចាប់ដើមញ៉ាំទាំងអស់គ្នាអូយទៅណោមែនតើហ្មងណាតើឥឡូវនេះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡើងឈ្ងុយមកហ្មងណាដាក់ម្អមអញ្ចឹងទៅរត់តែឈ្ងុយថែមទៀតឆ្ងាញ់ខ្លាំងមែនតើ
rồi này giờ nhằm bà con mà đón Diệt khoang mình tên bà con vô lòng sò hả dân á Diệt khoang á Cô nhà tặng ngọt nha cho bố ca tạm năng tesna video rồi bye bye